Lexus LX 600 App Sport ឆ្នាំ2024បាទថ្មីរឿងតែម្ដងអញ្ចឹងនេះគឺជាវីដេអូ review របស់ខ្ញុំបាទជាមួយនឹងរថយន្តថ្មីសាឡាងមួយគ្រឿងនេះផងដែរដែលមានតម្លៃបាទគឺក្បែរ300,000ឬមកក៏300,000ស្ដើងទៅតាម option របស់ឡានបាទអញ្ចឹងឥឡូវបងប្អូននោះមិញចោះតោះចោះទៅមើលបាទរូបរាងជុំខាងក្រៅជាមួយនឹងខ្ញុំនឹងអស់គ្នាសិនបាទបងប្អូនមិញបាទតោះឥឡូវយើងមកមើលជាមួយនឹងរូបរាងខាងក្រៅសិនបាទអញ្ចឹងសម្រាប់រថយន្តបាទសម្រាប់ model app sport បាទគឺបណ្ណាគេបាទគឺសណាញ់ចេះវាខុសពី model turbo sport ឬមកក៏ super sport ឯហ្នឹងគឺបណ្ណាត្រង់ត្រង់ចេះបាទប៉ុន្តែនេះគឺ app sport គឺជាបាទ signature របស់ app sport តែម្ដងបាទដែលនេះខាងក្រោមនេះក៏ជាសណាញ់ដែរដើម្បីសម្គាល់ថាជាប្រភេទ app sport ហើយជំនាញគឺដូចទៅជាមួយនឹង model ផ្សេងៗទេហើយនេះជាមួយនឹង logo ដែលមាន radar ហើយជាមួយនឹងកាមេរ៉ា360ផងដែរបាទតោះឥឡូវថតមកជុំឡានថតមកជុំឡាននេះនេះគឺជា model app sport ហើយសម្រាប់រង្វង់កង់មកគេនេះគេប្រើជាមួយនឹង brand Dunlop បាទ brand Dunlop ហើយជាមួយនឹងទំហំកង់ទំហំវាចាំមួយ plate ខ្ញុំរកមើលឲ្យប្រមាណអ៊ីងចាំមួយ plateមក22អ៊ីងមកនេះរីម22អ៊ីងណានេះអញ្ចឹងទំហំកង់ LX 500 LX 600ឆ្នាំ2024 model S Sport នេះគឺទំហំកង់22អ៊ីងមកថតជុំថតខាងក្រោយកាមេរ៉ាមែនថតឲ្យច្បាស់ច្បាស់បាទអញ្ចឹងនេះគឺជា model របស់ brand Lexus LX 600បាទហើយជាមួយនឹង logo នេះគឺគេបានផ្លាស់ប្ដូរជាមួយនឹង logoLexus កន្លែងនេះហើយគេមកដូចទៅជាអសរ Lexus ពេញចេះវិញបាទតោះឲ្យមកមើលឲ្យជាមួយនឹង stop lane បាទ stop lane នេះគឺជាប់នេះ stop lane ពីមុនគឺមានតែមួយកណាត់នេះទេសម្រាប់ LX 507ប៉ុន្តែចាប់ពី LX 600ទៅគេមានតមួយជុំជាប់ដល់ចេះតែម្ដងបាទវាពិតជាស្អាតស្អាតដែលបញ្ជាក់ពី lane សេរីថ្មីថ្មីបាទថតវាជាហៀងចេះហើយខោតិចមកហ្នឹងហើយតោះឥឡូវចូលទៅមើលខាងក្នុងវិញអញ្ចឹងសម្រាប់រថយន្តបាទឥឡូវមុននឹងចូលទៅក្នុងមើលគឺខ្ញុំប្រៀបធៀបជាមួយនឹងទ្វារឡានឲ្យបងប្អូនទៅមើលសិនអញ្ចឹងសម្រាប់ model app sport នេះគឺអត់មានទ្វារដែលយើងនិយាយងាយយល់ថាទ្វារបឺតបាទប៉ុន្តែនេះអត់មានទ្វារបឺតទេកាមេរ៉ាថតស៊ូមចូលតិចនេះជាជាងបិទធម្មតាបាទនេះអត់បឺតទេប៉ុន្តែបើសិនជា model turbo sport គឺបឺតបាទតែអានេះអត់មានបឺតទេបាទហើយសម្រាប់គូតខាងក្រោយបាទក៏ចឹងដែរអញ្ចឹងបើសិនជាសម្រាប់ app sport បាទកន្លែងបតង់បជាក្អីនេះបតង់បជាក្អីនេះគឺមានតែ2ទេគឺអាចយើងអាចបជាបានតែក្អីជួរទី3នេះទេបាទអញ្ចឹងសម្រាប់ក្អីខាងជួរទី2ហ្នឹងយើងអាចបជាបានទេប៉ុន្តែបើសិនជា model turbo sport បាទក៏ដូចជា super sport ហ្នឹងគេមានបតង់កន្លែងនេះ4គ្រាប់ទៀតដើម្បីយើងបញ្ជាក្អីខាងមុខហើយក្អីខាងជួរទី2បាទអញ្ចឹងវាខុសគ្នាត្រង់ហ្នឹងហើយសម្រាប់ឡាននេះកន្លែង sport មានដូចគ្នាទេនេះកាមេរ៉ានេះថតឡាននេះនេះកន្លែងចោះនេះអញ្ចឹងកន្លែង sport មានដូចគ្នាកាមេរ៉ា360នៅក្រោមនេះនេះកាមេរ៉ា360ហ្នឹងហើយអញ្ចឹងមានដូចគ្នាបាទអាហ្នឹងមានដូចគ្នាណាលក្ខណៈដូចគ្នាហើយសម្រាប់ខាងក្នុងគឺស្បែកពុក App Sport គឺពណ៌ក្រហមបើ Turbo Sport គឺពណ៌មង្ឃុតមានន័យថារាងកម្ៅជាងហ្នឹងស្បែកពុកគេគឺពណ៌រាងក្រហមស្រស់ជាង Turbo Sport ហើយនេះគេរំលឹកជាមួយនឹងអសរនេះអសរ App Sport អញ្ចឹងបើសិនជា Turbo Sport អសរកន្លែងហ្នឹងគឺគេដាក់ Lexus តែបើ App Sport គេដាក់ App Sport បាទហើយនេះឯងខាងក្រោយហើយអានេះនេះ speaker គេប្រើជាមួយនឹង brand Mark Levinson បាទ Mark Levinson ហ្នឹងគឺជា brand របស់ឡាន Lexus តែម្ដងគឺប្រើសឹងតែគ្រប់សេរីគ្រប់ model គ្រប់ឆ្នាំហើយ
ไอ้ไอ้ทางក្រោយนี่គេមានរីដូបាទសម្រាប់ឲ្យយើងបាំងថ្ងៃផងដែររីដូអញ្ចឹងយើងចង់ទលាក់បាទក៏បានដល់ពេលដែលយើងចង់បាំងថ្ងៃយើងដាក់ឡើងអញ្ចឹងមកបាទគេមានដូចគ្នាបាទហើយជាមួយនឹងគូតខាងក្រោយនេះបាទគេក្អីជួរទី3សម្រាប់ model app sport ខ្លះគឺ5ក្អីប៉ុន្តែ model app sport នេះគឺ7ក្អីអញ្ចឹងយើងអាចមានក្អីជួរទី3នេះទៀតបាទក្អីជួរទី3បាទអញ្ចឹងគឺនេះគឺជាឡាន F Sport 5កៅអីបាទ7កៅអីបាទអាស្រ័យ7កៅអីបាទនេះគឺមានជួយទីបាទសួស្ដីហ៎បាទមកជួយសេរីហ្នឹងអាខាងមុខនេះរបូតឲ្យអូខេអូខេហើយនេះគឺជាបាក់លឹកហ្នឹងឯងហ្នឹងឯងហ្នឹងឯងចាំខ្ញុំឲ្យបុកលកសេរីឲ្យណាគួយលេងសិនហ៎បាទទៅលេងសិនហ្នឹងបាទសុំសាឡានគេគួយលេងក្នុងសិនណាចាំផ្លែកាមេរ៉ាមែនចាំផ្លែថតមកជុំឡានខាងមុខតិចមកផ្លែទៀតហើយតោះកាមេរ៉ាមែនមកខាងនេះវិញຕົកចឹងសិនអញ្ចឹងអានេះខាងស្ដាំនេះក៏ដូចគ្នាដែរបាទគេស្បែកបាទហើយក៏មានរីដូសងខាងសម្រាប់នេះក្អីជួរទី2ហ្នឹងណាបាទស្បែកពណ៌ក្រហមស្បែកពុកខាងក្រោយក៏ពណ៌ក្រហមដែរបាទក្រហមនេះគឺក្រហមរៀងស្រស់បាទវាមិនស្រស់ខ្លាំងទេប៉ុន្តែគឺវាក្រហមស្រស់ជាងពណ៌ Super Sport ឬមួយក៏ Turbo Sport ឬមួយ Grand Duo បាទហើយនេះគេមានកន្លែងដាក់អីវ៉ាន់ដូចគ្នាហើយឡាយជាមួយនឹងថ្នេបាទថ្នេកន្លែងតាប់ឡូនេះគឺថ្នេរៀងពណ៌កាក់អំពៅហើយប៉ុន្តែពុះគេឡាយជាមួយនឹងថ្នេពណ៌ក្រហមវិញកន្លែងចកលេខនេះគឺថ្នេពណ៌កាក់អំពៅដូចទៅជាមួយនឹងតាប់ឡូខាងលើបាទហើយសម្រាប់សាឡាននេះគឺសាឡានរបស់គេស្រួចអញ្ចឹងកាមេរ៉ាមែនឡើងចូលកុយខាងនេះមកបាទអញ្ចឹងចូលមកដល់នេះគឺចកូតឡានបាទចកូតឡានគេឌីហ្សាញឬតុនមែនតែនតុនល្អហើយនេះកាមេរ៉ាមែនថតចិត្តតិចមកនេះបតុងចកូតគឺមានគ្រប់ option តែម្ដងបាទមានដូចជា lane departure បាទក៏ដូចជា radar cruise control ឯហ្នឹងបាទហើយកន្លែងនេះគឺមានដូចជា volume បាទក៏ដូចជាសេរីសេតនភាពម៉ាស៊ីនត្រជាក់ហើយក៏ដូចជាកន្លែងនេះគឺមានផាក់ផាក់ដល់ ship ផងដែរនេះកាមេរ៉ាមែន partnership ណានិយាយរួមទៅមានដូចគ្នាទេសម្រាប់លេខ657 LX 600គឺមានទាំងអស់គ្រប់ model បាទហើយជាមួយនឹង screen ខាងលើនេះបាទគឺទំហំបាទដូចជា12 inch ជាងបាទ12 inch ចុច1តាមដែលខ្ញុំចាំហើយអានេះគឺជា infotainment ហើយកន្លែងនេះគឺយើងអាចបញ្ជាជាមួយនឹងម៉ាស៊ីនត្រជាក់ក៏ដូចជាតម្លើងបូមបថយបូមអញ្ចឹងណាហើយកន្លែងនេះគឺបតុងបាទយើងអាចព្យាម៉ាស៊ីនត្រជាក់នៅលើនេះក៏បានដែរបាទយើងអាចថាច់ក៏បានកន្លែងនេះអាចថាច់បាននេះបាទហើយយើងព្យានៅលើបតុងនេះក៏បានដែរមានដូចជាអូតូអីចឹងទៅបាទនេះអានេះតម្លើងចុះចឹងណាមែនឡើងចុះអានេះយើងបិទបើកអីធម្មតាអានេះ air van ហើយកន្លែងនេះគឺដូច mode selection បាទគឺយើងសម្រាប់បើកបោទៅតាមស្ថានភាពផ្លូវដែលយើងអាហ្នឹងហៅថា try selection ណាបាទនេះ mode selection មានន័យថាបើកបោះទៅតាមខាងទីផ្លូវយើងចង់កាត់ចូល sport កាត់ចូល mode អីចឹងណាវាមាន option របស់វាច្រើនបាទនេះអានេះ cruise control ឯហ្នឹងគឺមានទាំងអស់បាទ try mode បាទកន្លែងនេះគឺមានក្អីក្តៅត្រជាក់បាទនេះខ្យល់ក្តៅខ្យល់ត្រជាក់អីចឹងហើយបាទមានដូចគ្នាហើយចង្កឹះលេខបាទលេខស៊ីអត់ដូរទេបាទគឺលេខស៊ីគឺកន្លែងចង្កឹះលេខនេះគឺ M លេខ1តែម្ដងខ្ញុំសរសើរបាទនៅពេលដែលយើងប្រើប្រាស់ទៅលើរថយន្តលេខស៊ីយើងដឹងហើយបាទគឺគ្រប់ sister តែគ្រប់ brand លេខស៊ីបាទគឺមាននៅពេលយើងប្រើប្រាស់យើងមានអារម្មណ៍ថាចង្កឹះលេខវាគឺល្អខ្លាំងមែនទែនហើយខាងក្អីខាងស្ដាំក៏មានក្អីក្តៅត្រជាក់ដែរគឺមានដូចគ្នាហើយខាងក្នុងនេះមានដូចជាក្លែង charger បាទសម្រាប់ micro USB C ក៏ដូចជា USB ផងដែរបាទគឺសម្រាប់ឲ្យយើងសាក
សាគ្រឿងអេឡិចត្រូនិចរបស់យើងហើយក៏មាន wireless charge នេះ wireless charge ហើយកន្លែងនេះមាន5ដៃអេឡិចត្រូនិចនេះដៃអេឡិចត្រូនិចហើយក៏ដូចជា auto hold បាទកាប់បតាស់បាទក៏ដូចជាអានេះ stabilization អានេះតម្លើងបូមតម្លាក់បូមបាទហើយសម្រាប់អាប្រអប់ខាងក្រោយនេះវិញយើងអាចបើកបាន3របៀបអាចចុចខាងនេះបើកក៏បានហើយនេះវាមាន cool box បាទសម្រាប់លេខសេះបាទសម្រាប់ប្រភេទ LX បាទគឺមានរហូតបាទអត់ដែរអត់ទេអត់ដែរចោលទេសម្រាប់ model LX បាទអានេះយើងអាចចុចខាងនេះបើកក៏បានបាទហើយខាងអ្នកខាងក្រោយអាចចុចអានេះបើកក៏បានដែរបាទអញ្ចឹងបើកបាន3របៀបខាងគ្រប់នេះហើយខាងលើនេះមានបតុងបាទនេះយើងបើកដបូលបាទបើកដបូលនេះចាំមើលខ្ញុំចុចបើកនេះដបូលនេះណាកាមេរ៉ាមែនថតដបូលចាំវាបើកដបូលខាងលើបិទវិញបាទប៉ុន្តែសម្រាប់កន្លែងនេះនៅតែឲ្យយើងប្រើដៃដដែលទេអត់អាចអត់មានបតុងបជាទេអត់មានទេបាទប្រើដៃបិទហើយកន្លែងនេះមានចាក់ឆ្លោះមកអីចឹងទៅបាទមានដូចឡានទូទៅដែរហើយកន្លែងនេះក្រាប់ដាក់វ៉ែនតាដាប់ដាក់វ៉ែនតាបាទហើយនេះគឺកញ្ចក់នេះគឺវាចំណិតចុះទៅចេះហើយមានជាមួយនឹងយើងនេះកន្លែងបជាបើកទ្វារអូតូរបងផ្ទះរបស់យើងណានេះខាងក្រោមនេះហ្នឹងសម្រាប់ set ជាមួយនឹង option បើករបងផ្ទះយើងហើយខាងនេះក៏មានដូចគ្នាដែរបាទបើកឆ្លោះមុខអីហ្នឹងបាទប៉ុន្តែបើកទៅដូចជាអត់ចេញភ្លើងបាទហើយនេះ hook start នេះគឺប្រើជាមួយនឹងstart stop ធម្មតាបើសិនជា model turbo sport មកក៏ grand du អីគឺអាចមានជាមួយនឹង scan ចាយដៃប៉ុន្តែឡាននេះគឺ hook start ធម្មតាហើយឥឡូវយើងខាងមុខនេះគឺអស់ហើយហើយសម្រាប់ counter គឺស្អាតមែនតើបាទគឺ counter គេរបៀបកន្លែងខាងកដាលនេះគឺ digital បាទ digital ប៉ុន្តែវាអត់ធ្វើជាមួយនឹង full LCD full digital តែគឺវានៅតែនៅមានគៀនគៀននឹងសម្រាប់តនិចអីចឹងទៅបាទហើយដូចជាមានកាមេរ៉ា360នេះកាមេរ៉ា360 live view នេះបាទគេយើងចុចទៅបាទយើងមើលទៅកាមេរ៉ា360នោះនោះយើងចង់មើលឡានយើងប្រជុំនេះបាទអញ្ចឹងយើងចុចបិទឥឡូវចុចបើកម្ដងទៀតបាទ360បាទ360 camera បាទហើយមាន option ជាច្រើនទៀតបាទនេះខាងក្រោមនេះកាមេរ៉ាមែននេះយើងអាចចុចបញ្ជាបើកគូតខាងក្រោយនៅក្នុងឡានយើងក៏បានបាទអញ្ចឹងខាងមុខមានតែប៉ុណ្្នឹងទេតោះឥឡូវយើងទៅមើលខាងក្រោយកាមេរ៉ាមែននៅហ្នឹងសិនហើយបាទហើយសម្រាប់ខាងក្រោយក៏នេះដែរបាទគេនេះកន្លែងខាងក្រោយនេះគឺគេមានម៉ាស៊ីនត្រជាក់ខាងក្រោយសម្រាប់ក្អីជួយទី2ហើយក៏មានក្អីក្តៅត្រជាក់សងខាងដែរបាទនេះក្តៅត្រជាក់សងខាងណាចោលដៅចោលត្រជាក់បាទហើយនេះតឡើងបថយតឡើងបថយជាមួយនឹងសេតនភាពនៅខាងក្រោយម៉ាស៊ីនត្រជាក់នេះបាទនេះទាំងហាលបាទយើងអត់ចង់ឲ្យខ្លាំងបាទហើយខ្សោយបាទវាចោលវាបាទគេមានដូចគ្នាអាម៉ាជាហៀងនេះគឺខាងឆ្វេងអាម៉ាជាហៀងនេះគឺខាងស្ដាំបាត់អ្នកអង្គុយបាទហើយនេះក្អីបាទមាននេះទេនេះមានកប៉ាល់ដូចគ្នាប៉ុន្តែសម្រាប់រថយន្ត F-Sport អត់មានជាមួយនឹង infotainment ខាងក្រោយនេះទេបាទអា screen សម្រាប់ឲ្យយើងប្រើប្រាស់ការកំសាន្តហ្នឹងគឺអត់មានទេបាទហើយអានេះគឺចុចបាទតាមប៉ះអានេះថាច់ខាងក្រោយនេះចុចខាងមុខបានថាច់ហើយ speaker នេះ speaker ខាងក្រោយក៏មានហើយខាងមុខក៏មានបាទ speaker surround sound តែម្ដងបាទនេះដៃតោងឯហ្នឹងបាទហើយសម្រាប់ LX អត់ចោលទេជាមួយនឹងដៃតោងនេះបាទតោះចុះមកហើយសម្រាប់នេះអានេះយើងអាចចុចបញ្ជាឲ្យបិទបានពីក្នុងក៏បានពីក្រៅក៏បានបាទអូខេបាទអញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺសម្រាប់ការ review របស់ខ្ញុំបាទមានតែប៉ុណ្្នឹងទេបើសិនជាមានរថយន្តបាទដែលយើងអាចធ្វើ review បានអូផ្លេចប្រាប់នេះកន្លែងនេះគឺមាន memory seat ទេបាទរថយន្ត Lexus គឺ LX គឺជាទូទៅគឺមាន memory seat ទាំងអស់ហើយក៏ដូចជាក្អីចុចអូតូទាំងសងខាងនេះហើយក៏ដូចជាបតុងចកោបញ្ជាឡើងចុះក៏អូតូដែរបាទអូតូហើយសម្រាប់ក្អីបញ្ជានេះគឺសងខាងបាទខាងស្ដាំក៏មានដែរមកមើលខាងស្ដាំ
នេះខាងស្ដាំនេះក៏មានដែរណាគឺអូតូទាំងសងខាងតែម្ដងបាទអញ្ចឹងសម្រាប់ Model Off Sport នេះគឺវាទំនើបម្នាក់ម្យ៉ាងជាមួយនឹង Grandeur ក៏ដូចជា Super Sport អញ្ចឹង Turbo Sport អញ្ចឹងទៅនេះ Sport អញ្ចឹងបាទនៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេបាទបងប្អូនពុំមីងបាទបើសិនជាមានចំណុចណាដែលខ្ញុំ review ទៅលើសលួសខ្វះខាតអីឬមួយក៏អត់ត្រូវចំណុចខុសកន្លែងណាអីបាទសូមមេត្តាខន្តីអធិស្ឋានផងហើយអាចបញ្ចេញមតិជា comment នៅក្នុងវីដេអូនេះក៏បានដែរបាទអរគុណច្រើនបាទ Lexis